Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តថែធ្វើឲ្យប្រេនប្រួយបារម្ភក្រោយឃើញរូបរាងនាងកាន់តែស្គមស្គាំងខ្លាំងហើយតារាសម្ដែងស្រីមុខស្រទន់ថែវណតផុនដែលប្រិយមិត្តប្រកាសជាស្គាល់តារាស្រីរូបនេះតាមរយៈខ្សែភាពយន្តភាគថៃល្បីៗនានាជាស្ដែងកាលពីពេលថ្មីៗនេះថែវបានបង្ហាញខ្លួននៅក្នុងកម្មវិធីសម្ពោធប្រេនសម្លៀកបំពាក់កីឡារបស់ខ្លួនហើយនាងក៏ជាអ្នកច្នៃម៉ូដដោយផ្ទាល់ផងដែរនៅក្នុងកម្មវិធីមានវត្តមានរបស់តារាល្បីៗជាច្រើនរូបចូលរួមអបអរសាទរសម្រាប់ការចាប់ផ្ដើមនៅចំនួនថ្មីរបស់ថែវតែអ្វីដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍ជាខ្លាំងនោះគឺរូបរាងរបស់ថែវហាក់ដូចជាស្គមស្គាំងខ្លាំងដោយនាងបានស្លៀករ៉ូបពណ៌ខ្មៅវាលខ្នងដែលបានបង្ហាញឲ្យឃើញកាន់តែច្បាស់ពីរូបរាងរបស់នាងក្រោយពីឃើញបែបនេះអ្នកគាំទ្រនាំគ្នាសម្ដែងការព្រួយបារម្ភនិងលន់មាត់និយាយប្រមគ្នាថាថែវស្គមពេកហើយចំណែកឯអ្នកគាំទ្រមួយចំនួនទៀតបាននិយាយថាចង់ឲ្យថែវសម្រាកឲ្យបានច្រើននិងកុំធ្វើការហួសកម្លាំងឯងពេកហើយចង់ឲ្យរូបនាងថែវដូចកាលពីមុនវិញសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា